សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍កម្មរៀនភាសាចិនជាមួយនឹង Kevin កាលពីមេរៀនមុនយើងបានរៀនរាប់លេខពីលេខ1ដល់លេខ5នៅក្នុងថ្ងៃនេះយើងនឹងរៀនរាប់លេខពីលេខ6ដល់លេខ10ខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់6សូមអានតាមខ្ញុំ6លេខ7ឈីសូមអានតាមខ្ញុំឈីលេខ8ប៉សូមអានតាមខ្ញុំប៉លេខ9ជោសូមអានតាមខ្ញុំជោលេខ10សូមអានតាមខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើការបញ្ចេញសំឡេងបានត្រឹមត្រូវខ្ញុំមិនមែនជាគ្រូបង្រៀនភាសាចិននោះទេខ្ញុំគ្រាន់តែចង់ចែករំលែកនៅអ្វីដែលខ្ញុំចេះតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាមានបញ្ហាទាក់ទងជាមួយនឹងការរៀនភាសាចិនសូមធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅអ្នកវិញនៅរៀងរាល់ចុងសប្តាហ៍សំណាងល្អជួបគ្នានៅវីដេអូក្រោយ